ថ្ងៃនេះខ្ញុំបានរៀនធ្វើនំខេបត្រេនជាលើកទី1លើកដំបូងហើយគ្រឿងផ្សំរបស់យើងគឺមានម្សៅមីមានពងទាមានជាមួយនឹងស្ករសយើងដាក់បញ្ចូលគ្នាឲ្យវាយវាឲ្យម៉ត់សាច់ម្សៅតែមួយហើយយើងមកត្រង់វាឲ្យសាច់ម្សៅរបស់យើងវាស្មូតល្អហើយយើងយកមកចៀនហើយការចៀនរបស់យើងគឺល្អខ្លាំងមែនតើយើងរើសយកតែខ្ទះដែលចៀនអត់ជាប់ហ្នឹងយើងមកចៀនកើតហើយដល់ពេលយើងចៀនសាច់ម្សៅគឺថាល្អមែនតើបងប្អូនល្អលើសពីការរំពឹងទុកហើយឥឡូវនេះយើងក៏ចាប់ផ្ដើមមកវាយគ្រីមរបស់យើងដាក់ដើម្បីលាយជាមួយនឹងសាច់តរ៉េនហើយគ្រីមរបស់យើងវាយគឺថាស្មូតល្អមែនតើឥឡូវនេះយើងលាយជាមួយនឹងសាច់តរ៉េនរបស់យើងគឺច្រើនហើយក្អូបឈ្ងុយតែម្ដងផ្អែមល្មមមិនផ្អែមខ្លាំងពេកទេផ្អែមល្មមញ៉ាំឆ្ងាញ់តែម្ដងយើងកូរបើវាឲ្យសព្វហើយយើងយកមកបត់ធ្វើជានំក្រេបត្រេនបត់ហើយបន្តមកទៀតក៏យើងធ្វើជាលក្ខណៈនំក្រេបត្រេនមូលយើងបត់មកសតបបៀកមកសតបដាក់មកសតបបៀកមកសតបតាមសតបនំដែលយើងចៀនហើយតែគឺថាល្អខ្លាំងមែនតើគឺជះក្លិនឈ្ងុយត្រេនប្រងបដាហើយសាច់គ្រីមរបស់យើងគឺល្អខ្លាំងមែនតើឡងស្មូតតែម្ដងហើយធ្វើលើកទី1សង្ឃឹមថាល្អចេញមកនំចេញមកគឺល្អបាន50%តែលើសពីការរំពឹងទុកគឺថាល្អខ្លាំងមែនតើសាច់នំឡើងស្មូតធ្វើជូនហ្វេនរករ៉ាឥឡូវនេះនំរបស់យើងគឺហើយចាំមើលយើងទៅអ៊ុតសាច់ប៊ឺទាំងអស់គ្នាហើយមុននឹងយើងយកមកញ៉ាំគឺយើងត្រូវខ្លះសេឲ្យត្រជាក់សិនហើយចាំមើលហ្វេនរបស់យើងញ៉ាំហើយគឺតើធ្វើមុខយ៉ាងម៉េចចំពោះនំក្រេបត្រេនតើឲ្យបន្ទុកប្រមាណលើប្រមាណចាំមើលសាច់នំក្រេបត្រេនរបស់យើងគឺថាចេញមកល្មូតខ្ទិះតែម្ដងហើយសាច់ត្រេនច្រើនហើយមើលអ្នកញ៉ាំគឺថាសាច់នំក្រេបត្រេនផ្អែមទេប៉ុន្តែញ៉ាំដូចជូរណាស់អញ្ចឹងហើយនេះសម្រាប់ហ្វេនកាប់មុខ